ិតទេជីវិតឈប់តែមិនទៀងមិនពិតដល់ទៅសោះនឹកស្មានថាល្អតែជឿព្រះទៅជាអាក្រក់មិនខុសអ្វីពីរឿងខ្ញុំសោះមកដល់ថ្ងៃនេះខ្ញុំតាមស្អិតចិត្តនឹងស្ទើរថប់ដង្ហើមស្លាប់បងមានចាំទីអនុសាវរីយ៍នៃក្តីស្នេហ៍របស់យើងរហូតយើងបានកូនទីបើជាគ្រួយបណ្ដោះជីវិតនឹងជាចំណងចងចិត្តកាយយើងទាំងទីឲ្យវិញជាភ្លុំស្នេហ៍មួយប៉ុន្តែអូនស្ទើរធ្លាក់ថ្លើមពេលដែលឃើញប្តីប្រែប្រួលប្រើល្បិចថ្មីបងមានស្រីថ្មីពេលនេះបងឈប់ឲ្យខាតថ្នាក់ថ្នមអូនដូចមុនទៀតហើយរសជាតិនៃជីវិតរបស់បងគឺសម្ផស្សនឹងរូបកាយស្រីថ្មីអូនបានព្រមទៅឈប់បីកូនសម្រាប់ទឹកភ្នែកតែប៉ុណ្ណោះតាស្រីណាមិនយំThank you.